្ដាយអតីតប្រព្រឹត្តមិនល្អរកលុយឲ្យរៀនឲ្យចប់ថ្នាក់ខ្ញុំបែរដាលីវិកັບចាក់បនធឿនពួកម៉ាក់បងធឿនពួកម៉ាក់មិនចូលសាលាខ្លួនជាអ្នកក្រមិនខំប្រឹងរៀនប្រាប្រាស់គ្រឿងញៀនអភិនជុំមកពុកម៉ែបានដឹងលូខ្លោចសាពុកម៉ែបានដឹងលូខ្លោចសាស្រក់ទឹកនេត្រាស្រក់ទឹកនេត្រាព្រោះតែកូនប្រុសពេលពូលិងចាប់ទើបដឹងស្ដាយក្រោយគ្រូសាអាប់អោនបាត់គេតយុងគ្រូសាអាប់អោនបាត់គេតយុងទើបដឹងខ្លួនខុសទើបដឹងកំហុសតែគូពេលទៅហើយទើបដ
គ្រូសាអាប់អោនបាត់គេតយុងគ្រូសាអាប់អោនបាត់គេតយុងទើបដឹងខ្លួនខុសទើបដឹងកំហុសតែគូពេលទៅហើយ